ប្រធានាធិបតីបៃដិនប្រើប្រាស់អភិក្រមអត់ធ្មត់ក្នុងតំណែងតំណងអាមេរិកជនសហរដ្ឋអាមេរិកថាត់ក្នុងការប្រគល់ប្រជែងយ៉ាងស្វិតស្វាញជាមួយប្រទេសចិនហើយលោកប្រធានាធិបតីជូបៃដិនចង់ប្រើអភិក្រមអត់ធ្មត់ក្នុងតំណែងតំណងរាជវង្សដ្ឋាភិបាលវ៉ាស៊ីនតោននិងប៉េកាំង នេះតាមការបញ្ជាក់របស់អ្នកណំពាកសេតវិមានអ្នកស្រីជែនសាគីនៅថ្ងៃច័ន្ទនេះក្នុងសន្និសិទព័រមៀននៅសេតវិមានអ្នកស្រីសាគីបានគូសបញ្ជាក់ថារដ្ឋាភិបាលក្រោមអាណត្តិលោកបៃដិនចង់មានទនៈតំណងជាមួយចិនដោយប្រើប្រាស់អភិក្រមអត់ធ្មត់ដែលមានលក្ខណៈយុទ្ធសាសត្រង់ចំណុចនេះអ្នកស្រីសង្កត់ធ្ងន់ថាលោកប្រធានាធិបតីបៃដិននិងចូលរួមជាមួយតំណាងរដ្ឋទាំងបកសាធារណៈនិងប ប្រជិះទិដ្ឋបតៃក្នុងសភាអាមេរិកក៏ដូចជាដៃគូនិងសម្ព័ន្ធមិត្តអន្តរជាតិដើម្បីពិភាក្សាជុំវិញបញ្ហានេះនេះសពដាសបន្តបន្ទាប់ទៀតតំណតំណងនៃការរដ្ឋបတ်ក្រុមហ៊ុនបច្ចេកវិទ្យាយៈចិនអ្នកស្រីសាក់គីបានអះអាងថាការធ្វើចារកម្មរបស់ចិនតាមរយៈឧស្សាហកម្មទូរគមនាគមន៍និងការលួចកម្មសិទ្ធិបញ្ញានៅតែជាក្តីកង្វល់សម្រាប់สหរដ្ឋអាមេរិកអ្នកស្រីលើកឡើងពីទស្សនៈរបស់ប្រធានាធិបតីបៃដិនថាសហរដ្ឋអាមេរិកត្រូវតែចាប់ចិនឲ្យទ ទួលខុសត្រូវចំពោះកະណិវັດខុសច្បាប់នឹងអយុធធរហើយត្រូវធានាឲ្យបានថាបច្ចេកវិទ្យារបស់ក្រុមហ៊ុនអាមេរិកពង្រួមចំណែកក្នុងការកសាងអំណាចយោធារបស់ចិនម្យ៉ាងវិញទៀតអ្នកនំពីសេតវិមានរូបនេះក៏សមគលពីការកាន់ឡាងនៃអំណាចផ្ដាច់ការក្នុងស្រុករបស់រដ្ឋាភិបាលចិនក៏ដូចជាការពង្រីកអំណាចផ្ដាច់ការនេះនៅបរទេសហើយអ្នកស្រីຈັດតុករដ្ឋាភិបាលក្រុងប៉េកាំងជាបញ្ហាប្រឈមរបស់សហរដ្ឋអាមេរិកទាំងផ្នែកសន្តិសុខវប្បធម៌និងគុណដំណ័យ prochis តបតៃផងដែរ